ឃើញរូបខ្ញុំស្គាល់ខ្ញុំអីថាបើថាឈឺដូចខ្ញុំយកទៅលេបមើលសាកមើលមើលហើយបើមិនមិនមិនជាទេឲ្យតែឈឺដូចខ្ញុំឈឺស្លាក់បើនិយាយរួមទៅឲ្យតែកលេសកលេសកលេសនឹងកលេសកដៃទាំងអស់កលេសជង្គង់កលេសកជើងនឹងហើយប៉ុន្តែដល់ទៅពេលវាចាប់វាចាប់ដូចយើងបលាចាក់អញ្ចឹងណាជាពិសេសតាមកយ៉ាវកយ៉ាវដៃហ្នឹងតាកលេសកលេសហ្នឹងទាំងដៃទាំងជើងហ្នឹងធ្វើតុកធ្វើតុកឈីបឈីបឈីបហើយដល់ពេលបើនិយាយពីជើងបើយើងឈរយូរគឺក្តៅងុំមក អូ ក្តៅចាប់ពីពីកលេសកជើងហ្នឹងទៅអត់មានក្តៅផ្លូវទេក្តៅពីកលេសកជើងហ្នឹងទៅ បាទបាទ ក្តៅឲ្យឡើងតឹងផ្អឹសហ្មងណា មានលក្ខណៈតឹងសរសៃ បាទ ជាប់សរសៃតែម្ដងបង វាវាតឹងដូចថាវាដូចវាធ្ងន់ហ្មងវាហើមហើយដល់ពេលភ័យចង់ភ័យដល់ពេលថាដល់លេបថ្នាំហ្នឹងទៅដល់វាធូរទៅដូចវាសប្បាយចិត្តហ្នឹងសប្បាយចិត្តថាដូចរស់ម្ដងទៀត បាទបាទ ជាហើយបើបើនិយាយបើឲ្យជាហ្នឹងបើនិយាយរួមទៅប្រហែលជាអស់តែមួយប្រអប់ជាហ្មងហ្នឹងរងថ្ងៃជានេះសប្បាយចិត្តចឹងហ្មង ធ្វើការងារវិញបានបាត់ហើមបាត់ឈឺ បាទ តាមកលុកកលៈអា អត់ ចាក់ហ្នឹងក៏ លែង មាន លែងលែងតាមកលេះដៃកលេះជើងហ្នឹងក៏លែងហ្នឹងតែទេអាមុននោះជើងចង់ឲ្យចាប់ហ្មងជាពិសេសគឺរីបភ្លឺវេកតិចរីបភ្លឺអីហ្នឹងគឺតាមតាមកលេះដៃហ្នឹងគឺដូចថាយកស្អីមកចាក់ហ្នឹងចាប់ឈីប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 មក មានខាងក្រុមហ៊ុនណាមកសោកប៉ាន់បងឲ្យនិយាយល្អទេបង អត់ទេនេះអានេះខ្ញុំនិយាយសំដែងមានស្បត់ថ្ងៃភ្លើងស្មានហ្នឹងនេះចេញពីចិត្តរបស់ខ្ញុំដែលខ្ញុំទុកចិត្តស្ទុះស្ទាមករកថ្នាំហ្នឹងព្រោះរឿងអីទៅទៅភូតអីបើខ្លួនឯងឈឺនេះតែទៅចង់ឲ្យគេផ្សាយថាខ្លួនឯងមិនឈឺព្រោះថាឈឺហ្នឹងមិន បាទ ជាខ្លួនឯងទៅទៅយើងចាំបាច់ទៅកុហកគេទៅអីបើជាខ្លួនឯងប្រើខ្លួនឯង បាទ ហ្នឹងហើយឥឡូវឧទាហរណ៍ថាខ្ញុំអញ្ចឹងឥឡូវថាគេសម្ភាសខ្ញុំអញ្ចឹងចាស់ហើយបើមានឃើញគេអីដូចខ្ញុំហ្នឹងហើយបើមិនជាទៅឲ្យជេរម៉ែខ្ញុំទៅហើយកាន់កញ្ចប់ហ្នឹងមកដល់ខ្ញុំមកបាច់ទៅដល់មកគ្រូឯងព្រោះខ្ញុំអ្នកប្រើអើគេលោករោគអីទៅខ្ញុំនឹងខ្ញុំដឹងទេណាតែបើរឿងស្លាក់ខ្ញុំជឿមកស្លាក់ដៃអីហ្នឹងខ្ញុំជឿព្រោះខ្ញុំអ្នកឈឺ បាទ បាទ ឈឺពិតប្រកប បាទ ប្រើវិហោពិតប្រកបជាពិតប្រកប ជា បើមានពុកម៉ែបងប្អូនណាដែលមានអាការៈដូចខ្ញុំណាទាំងដៃទាំងជើងបាទឈឺកាហាយក្តៅបាតដៃបាតជើងស្ពឹកបាតដៃនេះជាវប្រើចោលបាទអត់ខុសទេនេះបាទខ្ញុំអរគុណច្រើនខ្ញុំមិនមែនអ្នកលក់ទេតែដល់ពេលប្រើទៅជាទៅចេះជួយសបផ្សាយប៉ុណ្្នឹងឯងបាទអរគុណច្រើន គង់នៅវត្តហេមវិនបឹងតកួនភូមិតពាំងសំរងឃុំគូរមីត្រមកពួកខេត្តបន្ទាយមានជ័យដូច្នេះក៏សូមស្ដាយដល់ញោមញាតិទាំងអស់ដែលមានការៈមកមានក្រហាយបាត់ជើងហើយនឹងអន្លាក់ពីពោះវៀនក៏ត្រូវដែរម្ណា កណា ហើយសូមញោមញាតិជាវទៅប្រើឲ្យមានឈឺអាការៈដោយអង្គអាត្មាមកក៏បានប្រើកន្លងមកអស់ពីថាពីប្រអប់ពីកន្លងដល់ឯងតោះទៅជា អស់ អស់4ប្រអប់ អស់4ប្រអប់ ចា 4ប្រអប់ហ្នឹងគឺការៈឈឺសន្លាក់ហ្នឹងគឺបាត់តែម្ដង ចាបងប្អូនទាំងអស់នេះបើឈឺដូចខ្ញុំហ្នឹងឯងសូមបងប្អូនមកជាវរកឆ្នាំអីវិហូប វិហូបបាទ ចាយើងហូបទាំងអស់គ្នាដែលអ្នកឈឺដូចខ្ញុំហ្នឹងក្តៅក្រហាយចុកចាប់ឈឺផ្សារហ្នឹងឯងសូមបងប្អូនមកជាវហូបទៅគឺត្រូវមិនខុសទេ ការពិត ជាការពិតហ្មង